របស់កោះតៃវ៉ាន់ឬទីក្រុងបេកាំងគម្រាមកងទ័ពផ្នែកយោធាសម្រាប់ការបោះចណុតខ្លួនគឺជារឿងបន្តបើយុទ្ធាចិនចេញមកប្រលែងអាមេរិកគណៈមន្ត្រីការពារជាតិទេពជួបគ្នាថ្ងៃមុនសរមីយ៉ាន់ម៉ាបដិញ្ញាគំចាត់ប្រតិបត្តិការឈប់បោកតាមព្រំដែនជាមួយថៃ យុរ៉ារដ្ឋមន្ត្រីថៃនឹងប្រជាប្រកាសទ្រព្យសម្បត្តិមានសរុបចិត្តដល់30លានដុល្លារសេដ្ឋកិច្ចវៀតណាមកើនឡើង5%ក្នុងឆ្នាំ2023ប៉ុន្តែមិនបានឈានដល់គោលដៅទេ ក្រុមនឹងជំរាបសួរព្រមិត្រទរទេអស្លិជនដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធីព្រឹត្តិការពិភពលោកយុបនេះដែលកម្មវិធីមួយនេះមានការផ្សាយជូនរៀងរាល់រាត្រីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង8:00តទៅនៅក្នុងរាត្រីនេះគឺមានវត្តមានខ្ញុំបាទលេខជាអ្នកសម្រាប់សម្ដ rul ព្រមិត្រទរទេអស្លិជនកម្មវិធីព្រឹត្តិការពិភពលោកយុបនេះតែងតដកស្រង់និងលោកយោគនៅព្រឹត្តិការអន្តរជាតិសំខាន់សំខាន់ជាច្រើនដើម្បីលើកយកមកជំរាបជូននិងបង្ហាញជូនទៅការលោកអ្នកនានាឲ្យបានជ្រាប យារ្មិនយើងមកដឹងអំពីរឿងរ៉ាវដំបូងនៅក្នុងកម្មវិធីសម្រាប់រាត្រីនេះគឺចិនថាការអះអាងរបស់កោះໄតវ៉ាន់រឿងទីក្រុងបេកាំងគម្រាមកំហែងផ្នែកយោធាសម្រាប់ការបោះចំណត់ខ្លួនគឺជារឿងមិនពិតចិនថាការអះអាងរបស់កោះໄតវ៉ាន់រឿងទីក្រុងបេកាំងគម្រាមកំហែងផ្នែកយោធាសម្រាប់ការបោះចំណត់ខ្លួនគឺជារឿងមិនពិន កាលពីថ្ងៃព្រហស្បតិ៍28ខែធ្នូក្រសួងការបរទេសទី28ខែធ្នូក្រសួងការបរទេសបានចោទប្រកាន់រដ្ឋបាលកោះតៃវ៉ាន់ថាមានចេតនាបំផុសការគំរាមកំហែងផ្នែកយោធាពីប្រទេសជិនសម្រាប់ការបោះឆ្នោតពិសេសនៅមុនការបោះឆ្នោតលើកនេះចូលមកដល់ក្នុងរយៈពេលជាង2សប្តាហ៍ខាងមុខទោះយ៉ាងណាចិនពិតជាបានបញ្ជូនជំនួយចុះចម្បងម្តងទៀតចូលទៅក្នុងជ្រาะสมุทតៃវ៉ាន់ពិតមែន ការបោះឆ្នោតមេដឹកនាំកោះតៃវ៉ាន់និងប្រធានាធិបតីរបស់កោះនេះគឺនឹងធ្វើឡើងនៅថ្ងៃទី13ខែមិថុនាឆ្នាំ2024នឹងជាអធិបុលដល់តំណែងតំណងរបស់កោះនេះជាមួយចិនគណៈដឹកនាំរដ្ឋធិនីប៉េកាំងក្នុងរយៈពេល4ឆ្នាំខាងមុខនេះបានបង្កើនសម្ពាធយុ ث ធិដើម្បីអះអាងការទាមទារអធិបតេយ្យភាពរបស់ខ្លួននៅពេលដែលការបោះឆ្នោតខិតជិតមកដល់កោះតៃវ៉ាន់បានរៀបការថាយន្តហោះចម្បាំងនិងនាវាចម្បាំងរបស់ចិននៅជុំវិញកោះក៏ដូចជាបាឡុងឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ដ៏រសើប ទោះបីជាយោធាលើកឡើងថាពួកវាទំនងជាសម្រាប់គោលបំណងទ ्रु ពីនិនអាកាសធាតុក៏ដោយថ្លែងនៅក្នុងសន្និសីទសារព័ត៌មានប្រចាំខែនៅរដ្ឋធានីប៉េកាំងអ្នកនាំពាក្យក្រសួងការបរទេសចិនលោកវូឈៀនបាននិយាយថារដ្ឋបាលរបស់កោះតៃវ៉ាន់ជាដើមចោមនៃភាពតានតឹងនេះលោកវូបាននិយាយដោយសម្ដៅទៅលើគណៈបកកណ្ដិអំណាចរបស់តៃវ៉ាន់ដែលរដ្ឋធានីប៉េកាំងចាត់ទុកថាជា ពួកផ្ដាច់ខ្លួនថាអាញាធរកណបៈវឌ្ឍនភាពប្រជាធិបតេយ្យដែលហៅថា DPP មានចេតនាបំផ្លៃអវ័យដែលគេហៅថាជាការកំរើកំហែងផ្នែកយោធាពីចិនដីគូងលោកបន្តថានេះធ្វើឡើងដើម្បីកេងចំណេញក្នុងការបោះឆ្នោតទាំងស្រុងភ្លាមភ្លាមបន្ទាប់ពីលោកវូបញ្ចប់សន្និសីទក្រសួងការបរទេសไต้หวันបានរៀបការពិសកម្មភាពយោធាចិនបន្ថែមទៀតនៅច្រកសមុទ្រដោយបានរកឃើញយន្តហោះយោធាចំនួន12គ្រឿងឆ្លងកាត់ខ្សែបន្ទាត់មិត្តជុំនៃផ្លូវតឹងឬហោះហើរ ទៅជិតវានៅរសៀលថ្ងៃប្រហោះយុនហោះដែលរួមមានយុនហោះចំបាំងចេ11និងស៊ូ300បានចូលដែនអាកាសទៅ phía ខាងជើងកណ្ដាលនិង phía និរតីនៃកោះតៃវ៉ាន់ហើយបានសហការជាមួយនីវីកគូមុនីដើម្បីអនុវត្តការលបបាត់ត្រៀមប្រយុទ្ធរួមគ្នាក្រសួងបានឲ្យដឹងទីថាយុនហោះចំបាំងរបស់ចិនបាននឹងកំពុងឆ្លងកាត់ខ្សែបន្ទាត់មុជុំជាទៀងទាត់ដែលពីមុនបានបំរើជារបាំងមិនផ្លូវការរវាង phía គីទាំងពីរ គូជំរាបថាបេតិកជនរបស់គណៈបកកាន់អំណាចលោកវិលៀមឡៃឬត្រូវបានកេះស្គាល់ថាលោកឡៃជីងទេនាំមុខក្នុងការស្ទង់មតិភិជាច្រើនគណៈបេតិកជនគណៈបច្ចេតនិយមសំខាន់គឺលោកហ៊ូយូយីបានព្យាយាមតេតាញសញ្ញាឆ្នោតពីអ្នកបោះឆ្នោតដែលភ័យខ្លាចចំនួនយោធាជាមួយប្រទេសចិនដែលអាចអះអាងមហាអំណាចសហរដ្ឋអាមេរិកចូលរួមនិងបង្កការំខានដល់ធំនៅក្នុងសេដ្ឋកិច្ចពិភពលលោកគូបញ្ជាក់ថាចិនរក្សាបាននៅយោធាឈោះជើងរបស់ធំបំផុតរបស់ពិភពលលោកដែលតេហ៊ានជាង ជំនួយមួយក្នុងកងតបជើងទឹកដ៏ធំបំផុតនឹងថាវិការជាតិប្រចាំឆ្នាំខួបអំផត់ទី2បន្ទាប់ពីសហរដ្ឋអាមេរិកយើងមកបន្តតាមដានភៀបតានតឹងភូមិសាស្ត្រនយោបាយរវាងមហាអំណាចពិភពលោកទាំងពីរដោយយូទៀចិនចេញមកប្រលះអាមេរិកគណៈឯកអមន្ត្រីការពារជាតិទើបតែជួបគ្នាប៉ុន្មានថ្ងៃមុនសោះ យោធាច័ន្ទ chainId មកប្រលះអាមេរិកគណៈមន្ត្រីការទូតទើបជួបគ្នាថ្ងៃមុនសော့ក្រសួងការទូត chainId នៅថ្ងៃទី28ខែធ្នូបានរិគុណការជ្រៀតជ្រែករបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដោយបានអះអាងថារដ្ឋាភិបាលវ៉ាស៊ីនតោននៅតែប្រកាន់ភ្ជាប់នៅក្នុងភ្នត់គំនិតសង្រ្គាមត្រជាក់ការរិគុណនេះ ធ្វើឡើងមួយសប្តាហ៍បន្ទាប់ពីមុនត្រីយោទិយគំពូលរបស់មហាអំណាចពិភពលោកទាំងពីរនេះបានបន្តកិច្ចពិភាក្សាគម្រិតខ្ពស់ក្រោយការខកខានជាច្រើនសាភាគីទាំងពីរបានសន្យានៅក្នុងកិច្ចពិភាក្សាដើម្បីធ្វើការចំពោះទៅរកការស្ដារទំនាក់ទំនងឡើងវិញដើម្បីជៀសវាងការយល់ច្រឡំដោយសហរដ្ឋអាមេរិកបានអព៊ីនយូឲ្យមានវិធីនៃការបញ្ tham ទៀតដើម្បីធានាថាទំនាក់ទំនងយោធានៅតែបាក់ជំហរនិងអាចទកចិត្តបាន គណតានៅពីក្រសួងការបរទេសចិនបានបញ្ចេញសំឡេងកាន់តែស្របពេចស្រពិលនៅក្នុងសន្និសីទសារព័ត៌មានប្រចាំឆ្នាំចុងក្រោយនេះអ្នកនាំពាក្យយោធាចិនលោកវូឈិនបាននិយាយថាសហរដ្ឋអាមេរិកបន្តពង្រឹងការដាក់ពង្រាយយោធានៅតំបន់អាស៊ីប៉ាស៊ីហ្វិករបស់ពួកគេដើម្បីការរំលឹកពីភ្នត់គ umnit សង្គ្រាមត្រជាក់គោលដៅរបស់វ៉ាស៊ីនតោនគឺដើម្បីផលប្រយោជន៍តរិលខ្លួននិងដើម្បីរក្សាអនុត្តរភាពចំនួនដាំរបស់ពួកគេគឺការញុញង់ឲ្យមានចំនួន មន្ត្រីអាមេរិកសង្ឃឹមថាសន្និសីទតាមវីដេអូដែលបានធ្វើឡើងកាលពីសប្តាហ៍មុនរវាងអូដាំស្នៃកម្ពូលរបស់ក្រសួងការបរទេសអាមេរិកលោកឆាល براઉન និងសមាភិកគិលចិនអូដាំស្នៃលោកលីវស៊ិនលីដែលជាកិច្ចប្រជុំជាលើកដំបូងក្នុងរយៈពេលជាង1ឆ្នាំនឹងនាំទៅដល់ការពង្រឹងទំនាក់ទំនងយោធាកាន់តែទូលំទូលាយ ការពិភាក្សាទាំងនេះបានកើតឡើងបន្ទាប់ពីមេដឹកនាំនៃប្រទេសទាំងពីរបានប្រមព្រៀងគ្នានៅក្នុងទីក្រុង San Francisco កាលពីខែមុនដើម្បីស្ដារទំនាក់ទំនងការទូតរបស់ពួកគេឡើងវិញដែលរដ្ឋនីតិប្បញ្ញត្តិបានកាត់ផ្តាច់បន្ទាប់ពីលោកស្រី Nancy Pelosi អតីតប្រធានសភាអាមេរិកធ្វើដំណើរទស្សនកិច្ចទៅកាន់កតៃវ៉ាន់លោក Wu បាននិយាយថាកិច្ចពិភាក្សានៅក្នុងវីដេអូបានបដិលនៅក្នុងផលិតផលវិជំនាញនិងស្ថាប័នាយ៉ាងណាលោកបានលើកឡើងថា រដ្ឋធានីប៉េកាំងបានរំពឹងថារដ្ឋធានីវ៉ាស៊ីនតោននឹងຈັດវិធានការជាស្បែងដោយផ្នែកលើសមត្ថភាពការគ្រប់ដើម្បីលើកកំពស់ភាពរឹងមាំក្នុងការអភិវឌ្ឍប្រកបដោយស្ថេរភាពនៃទំនាក់ទំនងយុធធាននិងយុធធាចិននិងសហរដ្ឋអាមេរិកទន្ទឹមគ្នានេះលោកវូបានចោទប្រកាន់រដ្ឋបាលតៃវ៉ាន់ថាបានបំផ្លេកការគម្រាមកំហែងផ្នែកយុធធាពីប្រទេសចិនសម្រាប់ការទតលបានផលប្រយោជន៍ក្នុងការបោះឆ្នោតហើយបានប្រមាណសហរដ្ឋអាមេរិកពីការជ្រៀតជ្រែកក្នុងកិច្ចការតៃវ៉ាន់រួមទាំងការលក់អាវុធដល់កោះប្រជាធិបតេយ្យនេះ លោកបានជំរុញឲ្យសហរដ្ឋអាមេរិកបញ្ឈប់ការផ្ដល់អាវុធទៅដល់តៃវ៉ាន់ក្រោមលេសឬមចុបាយណាមួយលោកវូបានស្ដីបន្ទោសសហរដ្ឋអាមេរិកចំពោះកํานានិយភាពតានតឹងនៅក្នុងសមត្ថជនខាងត្បូងបន្ទាប់ពីមានការបះតង្គិចគ្នានាពីរថ្មីថ្មីនេះរវាងចិននិងហ្វីលីពីនជុំវិញប្រជុំកោះ Spratly សហរដ្ឋអាមេរិកបានគាំទ្ររដ្ឋាភិបាលម៉ានីលក្នុងចម្បោះដែនសមុទ្ររវាងខ្លួនជាមួយនឹងប្រទេសចិនចាប់ផ្ដើមមានការពង្រឹងទំនាក់ទំនងការតែតុលុំទូលីក្រោមការដឹកនាំរបស់ប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcos Jr. លោកវូបានកាត់សម្គាល់យ៉ាងដូចនេះថាសហរដ្ឋអាមេរិកដោយផ្អែកលើការកំណេញអធិបតេយ្យអាត្មានិយមរបស់ខ្លួនបាននឹងកំពុងយកចិត្តទុកដាក់និងពង្រឹងហ្វីលីពីនដោយព្យាយាមបង្កាត់បង្ខំនិងគម្រាមកំហែងប្រទេសចិន ព្រឹត្តិការណ៍នេះជនយើងងាកមកចាប់អារម្មណ៍រឿងរ៉ាវដែលកើតឡើងនៅក្នុងតំបន់អាស៊ានវិញម្ដងដោយមីយ៉ាន់ម៉ាព្រដាញ្ញាកម្ចាត់ប្រតិបត្តិការឆោបោកតាមព្រំដែនជាមួយប្រទេសថៃមីយ៉ាន់ម៉ាព្រដាញ្ញាកម្ចាត់ប្រតិបត្តិការឆោបោកតាមព្រំដែនជាមួយនឹងថៃ ប្រព័ន្ធផ្សព្វផ្សាយរដ្ឋមីយ៉ាន់ម៉ាបានចុះផ្សាយកាលពីថ្ងៃព្រហស្បតិ៍ទី28ខែធ្នូថាអញ្ញាតធ ोम មីយ៉ាន់ម៉ាបានបញ្ ha ញពីការតាំងចិត្តបង្រ្កាបប្រតិបត្តិការឆោបបោកតាមអ៊ីនធឺណិតនៅតាមព្រំដែនជាមួយប្រទេសថៃបន្ទាប់ពីកិច្ចពិភាក្សាស្ដីពីសហប្រតិបត្តិការយុធារវាងប្រទេសជាប់អរម្បងព្រំដែនទាំងពីរករណីឆោបបោកបានរីកដុះដាលដោយផ្ទិតនៅក្នុងតាមព្រំដែនគមៀនច្បាប់ទម្លាប់របស់ប្រទេសមីយ៉ាន់ម៉ាឲ្យបុគ្គលិកមកពីប្រទេសជិតនិងប្រទេសដទៃទៀតដែលជាឫ ព្រៃត្រូវបានជួញដុំនោះនឹងបង្ខំឲ្យធ្វើការបោកប្រាស់ជនរងគ្រោះរបស់ពួកគេ ក្នុងពលមន្សាបដាថ្មីថ្មីនេះរដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាបានឲ្យដឹងថាខ្លួនបានចាប់ខ្លួនមេក្លោងឆោបោកដែលគ្រប់ក្រងដោយកងជីវពលនៅតាមព្រំដែនជាមួយប្រទេសចិននិងបាននេរទេសជនជាតិចិនរាប់ពាន់នាក់នៅក្នុងការបង្ក្រាបលើឧស្សាហកម្មដែលមានតម្លៃរាប់ពាន់លានដុល្លារប្រព័ន្ធផ្សព្វផ្សាយរដ្ឋមីយ៉ាន់ម៉ាបានរាយការណ៍ថាប្រមុខរដ្ឋាភិបាលលោកមីនអងឡង់និងអូដមសនីឯកនៃកងកម្លាំងប្រដាប់អាវុធរបស់ប្រទេសថៃលោកចាក់ក្រពងច័ន្ទពេងពេន បានពិភិសាអំពីកិច្ចសហប្រតិបត្តិការរវាងយុធានិងយុធានៅក្នុងកិច្ចប្រជុំមួយកាលពីថ្ងៃពុធកន្លងទៅមិនត្រឹមតែប៉ុណ្ណោះពួកគេក៏បានពិភិសាអំពីផែនការរួមនៅក្នុងការលុបបំបាត់ការលេងល្បែងអនឡាញនិងការជោបបោកតាមប្រព័ន្ធអ៊ីនធឺណិតនៅតាមតំបន់ព្រំដែនមីយ៉ាន់ម៉ានិងថៃខណៈតំបន់ព្រំដែនរវាងប្រទេសទាំងពីរគឺជាកន្លែងពេញនិយមនៃការផលិតគ្រឿងញៀននិងការជោបបោកតាមអ៊ីនធឺណិតកាលពីដើមឆ្នាំនេះការិយាល័យសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានមកខាង ថាយ៉ាងហោចណាស់មនុស្សចំនួន120000នាក់ត្រូវបានឃុំឃ្លួននៅក្នុងបរិវេណយាមកម្មតឹងរឹងនៅក្នុងប្រទេសមីយ៉ាន់ម៉ាមនុស្សជាច្រើនត្រូវបានគេដាក់នៅក្នុងទីប្រជុំជនលកៃភូមិខាំងជើងរតស័នដែលឥឡូវនេះជាគោលដៅនៃការវាយលុកប្រឆាំងនឹងយោធាដោយសម្ព័ន្ធមិត្តនៃក្រុមប្រដាប់អาวុធជនជាតិភៀតតិច៣ក្រុម ការប្រយុទ្ធគ្នាបានផ្ទុះឡើងជុំវិញទីក្រុងអូសជីចារណសពបដាហើយប្រជាជនរាប់ពាន់នាក់បានភៀសខ្លួនគូជម្រាបថាជនរងគ្រោះពលរដ្ឋថៃនិងវៀតណាមរាប់រយនាក់នៅលកៃ ត្រូវបានជំរុញចេញនៅក្នុងរយៈពេលប្រមាណសប្តាហ៍ថ្មីថ្មីនេះជំវិញបញ្ហាចាក់ស្រេះនៅមីយ៉ាន់ម៉ានេះស្ថានទូតប្រចាំប្រទេសមីយ៉ាន់ម៉ាក៏បានជំរុញឲ្យជនជាតិរបស់ខ្លួនឲ្យចាក់ចេញពីតំបន់លោកកៃឲ្យបានឆាប់តាមអវ័យដែលអាចធ្វើទៅបានដោយព្រួយបារម្ភពីហានិភ័យផ្នែកសន្តិសុខដែលកំពុងកើតឡើងទន្ទឹមនឹងនេះអ្នកនាំពាក្យกระทรวงការបរទេសចិនលោកស្រី Mao Ning បាននិយាយនៅក្នុងសនសុទ្ធសារប៉ាដាមីនប្រចាំថ្ងៃថាស្ថានភាពសន្តិសុខនីពេលបច្ចុប្បន្ននៅក្នុងតំបន់គ្រប់ក្រងស្វាយ ក្រុមក្រុងកកាំងរបស់មីយ៉ាន់ម៉ាគឺមានសភាពស្គនស្គាំងនិងស្មុកស្មាញ់លោកស្រីបន្តថាយើងសង្ឃឹមថាភៀកីពែពួនរបស់មីយ៉ាន់ម៉ារក្សាការអត់ធ្មត់ខ្ពស់បំផុតចាត់វិធានការដើម្បីបន្ធូរបន្ថយស្ថានភាពនិងរួមគ្នាជំរុញឲ្យមានសភាពទុនសោយនៅភៀកខាំងជើងនៃប្រទេសមីយ៉ាន់ម៉ាជាចង្វាយលោកស្រីក៏បានជំរុញឲ្យអញ្ញាធមមូលដ្ឋានធានាសวัสดิភាពដល់ជនជាតិចិនផងដែរ ចំពោះព័ត៌មានជាបន្តទៀតនេះគឺនាយករដ្ឋមន្ត្រីថៃនិងភរិយាបានប្រកាសទ្រព្យសម្បត្តិមានសរុបដល់ទៅ730លានដុល្លារនាយករដ្ឋមន្ត្រីថៃនិងភរិយាប្រកាសទ្រព្យសម្បត្តិមានសរុបដល់ជិត30លានដុល្លារ នាយរដ្ឋមន្ត្រីថៃលោកសេតថាថាវេស៊ីនក្នុងភារកិច្ចបានប្រកាសថាខ្លួនមានទ្រព្យសម្បត្តិចំនួន1,02000លៀនបាតឬស្មើនឹង730លៀនដុល្លារអាមេរិករួមទាំងទ្រព្យសម្បត្តិ314លៀនបាតនិង131គឺ5លៀនបាតជាដបងនិងគ្រឿងអលង្ការ គណៈកម្មាធិការជាតិប្រជាងអំពើពុករលួយនៃហគថា NACC បាននឹងថាលោកសេដ្ឋាតម្រូវឲ្យប្រកាសទ្រព្យសម្បត្តិនិងបំណុលទាំងអស់នៅពេលចូលកាន់ដំណែងជានាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងរៃញវត្ថុនៅថ្ងៃទី5ខែកញ្ញាលោកសេដ្ឋាមានទ្រព្យសម្បត្តិសរុបចំនួន659ក្បៀ39លៀនបាតគណៈប្រតិភូរបស់លោកពលគឺលោកស្រីវិជ័យបណ្ឌិតផាកពីឡៃមានចំនួន361ក្បៀ08លៀនបាត អ្នកទាំងពីរក៏មានទឹកប្រាក់នៅក្នុងទនីគាចំនួន9,73លានបាតផងដែរលើពីនេះប្តីប្រពន្ធមួយគូនេះមានសាច់ប្រាក់ចំនួន2,8លានបាតក្នុងនោះ116,01លានបាតនៅក្នុងកណៈន័យបញ្ញើចំនួន85ទឹកប្រាក់53,65លានបាតនៅក្នុងការវិនិច្ឆ័យនិងមានដីដំឡៃ158,4លានបាតនៅក្នុងសង្កាត់ប្រាខានងនៃរាជធានីបាងកក ប៉ tha, de, lay, hayat, i, backing, ូលីសក៏បានប្រកាសថាមានខុនដូដែលមានតម្លៃ156ក្បៀស42លានបាតនៅក្នុងស្រុកស៊ូហ៊ីននៃខេត្តប្រាជប់ការីខាន់នៅផ្ទះ3ជាន់នៅក្នុងសង្កាត់ខ្លងតួយនៃរាជធានីបាងកកលោកសេត ्ठा មានរົດយន្ត ما Aston Martin DB5 បានចុះបញ្ជីនៅប្រទេសអង់គ្លេសតម្លៃ50លានបាតប្រពន្ធរបស់លោកមានរົດយន្តចំនួន3គ្រឿងគឺ Toyota Alphard, Fiat, Tesla Model Y ដែលមានតម្លៃសរុប78លានបាតនាយករដ្ឋមន្ត្រីបានប្រកាសថា មាននីលិកាចំនួន38គ្រឿងក្នុងតំលៃសរុបចំនួន127ក្បៀស95លៀនបាតខណៈដែលនីលិកាចំនួន31គ្រឿងរបស់ភាររជារបស់លោកត្រូវបានគេប៉ាន់ស្មានថាមានតំលៃ44ក្បៀស87លៀនបាតលោកស្រីក៏មានកាបូបចំនួន48ដែលមានតំលៃ37ក្បៀស01លៀនបាតហើយលោកសេត ्ठा ក៏មានកាបូប Louis Vuitton X ដែលមានតំលៃ6លៀនបាតផងដែរ តាមតំបន់នៃអលង្ការដែលជាកម្មសិទ្ធិរបស់ប្តីប្រពន្ធមួយគូនេះមានតម្លៃសរុប131.05លានបាតលោកសេដ្ឋាបានប្រាប់ NCC ថាលោករកចំណូលបាន253.64លានបាតក្នុងមួយឆ្នាំដែលភាគច្រើនជាប្រាក់ខែដែលមានតម្លៃសរុប153.57លានបាតលោកចំណាយប្រាក់ប្រមាណ51.63លានបាតក្នុងមួយឆ្នាំដែលភាគច្រើនជាការចំណាយផ្ទាល់ខ្លួន ការងាររបស់លោកបានរាយការថារកបាន3ក بية 21លៀនបាតក្នុងមួយឆ្នាំដែលភ ieck ច្រើនបានមកពីការអនុវត្តផ្នែកវិជ្ជសាសរបស់លោកស្រីលោកស្រីបានចំណាយប្រាក់20ក بية 67លៀនបាតក្នុងមួយឆ្នាំភ ieck ច្រើនទៅលើការធ្វើដំណើរលោកសេដ្ឋាមាន나យុ61ឆ្នាំជាអតីតនាយុប្រតិបត្តិនៃក្រុមហ៊ុនអភិវឌ្ឍអចលនទ្រព្យសានសិរី PLC ព្រមធរណទេសនជនជាទីមេត្រីយើងបានទាន់ចេញដំណឹងឆ្ងាយពីដំបន់អាស៊ីអាគ្នេយ៍ដោយសេដ្ឋកិច្ចវៀតណាមកើនឡើង5%ក្នុងឆ្នាំ2023ប៉ុន្តែมันបានឈានទៅដល់គ ূল ដៅទេសេដ្ឋកិច្ចវៀតណាមកើនឡើង5%ក្នុងឆ្នាំ2023ប៉ុន្តែมันបានឈានដល់គ ূল ដៅទេផលិតផលក្នុងស្រុកសរុបរបស់វៀតណាមឬហៅកាត់ថា GDP បានកើនឡើង0.5%ក្នុងឆ្នាំ2023ប៉ុន្តែមិនបានឈានទៅដល់កូលដៅនៃកំណើនផ្លូការចំនួន6.5%នោះទេដោយសមិទ្ធិផលនាំចាញ់របស់អាស៊ីអាគ្នេយ៍មួយនេះបានទទួលរងនឹងការធ្លាក់ចុះយ៉ាងគំហុកនៃតម្រូវការនៅក្រៅប្រទេសតួលេខនៃកំណើនប្រចាំឆ្នាំចុងក្រោយរបស់បំផុតនេះគឺផ្ទុយស្រឡះទៅនឹងឆ្នាំ2022នៅពេលដែលប្រទេសវៀតណាមបានប្រកាសពីការងើបឡើងវិញ8.02%ដែលជាការបិវត្តលឿនបំផុតរបស់ខ្លួននៅក្នុងកំឡុងពេលនៃ20 ឆ្នាំដោយសារការនាំចេញនិងការលក់រាយក្នុងស្រុកបានស្ទុះងើបឡើងវិញបន្ទាប់ពីរដ្ឋាភិបាលបានដាក់វិធានការទប់ស្កាត់ជំងឺរាតត្បាតកូវីដ -19 ទាំងអ។យ៉ាងណាមិញការវិវត្តនៃដង្ហើមសេដ្ឋកិច្ចនៅលឿននេះបានធ្លាក់ដាំក្បាលចោចក្នុងឆ្នាំនេះដោយសារតែដំណើរការពិភពលោកកាន់តែតិតលើពីនេះមូលនិធិរូបិយវត្ថុអន្តរជាតិបានជាកត់ថា កម្ពស់ផលិតផលក្នុងស្រុកសរុបរបស់វៀតណាមឆ្នាំ2023នឹងមកដល់ក្នុងអត្រា4.7%ទោះយ៉ាងណាក៏ដោយក្រុមអ្នកវិភាគបានលើកឡើងថាកម្ពស់នៅឆ្នាំនេះមានភាពល្អប្រសើរទុនទម្ងន់នឹងប្រទេសជាប់របងខាងកើតកម្ពុជាមួយនេះប្រជាមុខនឹងភាពมันប្រកបប្រជាផ្សេងៗគូជម្រាបផងដែរថាសេដ្ឋកិច្ចវៀតណាមនៅតែរក្សាបាននូវអត្រាកម្ដានខ្ពស់គួរជាទីគាប់ចិត្តបើប្រៀបធៀបទៅនឹងស្តង់ដារក្នុងតំបន់និងពិភពលោក ព្រមទរទាសនិជនយើងមកបន្តតាមដានព័ត៌មានជាបន្តទៀតគឺយានអវកាស X37B សម្ងាត់របស់យោធាអាមេរិកចាប់ផ្ដើមបេសកកម្មក្នុងកន្លងតារាវិថីខ្ពស់ជាងគេ យានអវកាស X37B សម្ងាត់របស់យោធាអាមេរិកចាប់ផ្ដើមបេសកកម្មក្នុងគន្លងដาราវិថីខ្ពស់ជាងគេយានអវកាស X37B សម្ងាត់របស់យោធាសហរដ្ឋអាមេរិកបានហោះជិះពីរដ្ឋ Florida កាលពីយប់ថ្ងៃព្រហស្បតិ៍ទី28ខែធ្នូក្នុងបេសកកម្មទី7ដែលជាការបញ្ញបង្ខំលើកដំបូងបំពែកយានជាមួយកម្ពូលក្បាលក្របរុកែតរបស់ក្រុមហ៊ុន SpaceX គឺរុកែត Falcon Heavy ដែលមានសមត្ថភាពបញ្ជូនវាទៅកាន់កូនលោកដារាវិធ័យខ្ពស់ជាងពេលណាណាទាំងអស់ Falcon Helvy ដែលមានស្នូលរ៉ូកែត3ជាប់គ្នាបានហោះជិញពីកន្លែងបាញ់បង្ហោះរបស់វាពីមជ្ឈមណ្ឌលអវកាស Kennedy របស់អង្គការ NASA នៅក្នុងការបាញ់បង្ហោះនេះពេលរីត្រីដ៏អស្ចារ្យមួយដែលផ្សាយផ្ទាល់តាមកេះតំព័ររបស់ក្រុម Hunt Spickin ការបាញ់បង្ហោះនេះបានធ្វើឡើងបន្ទាប់ពីការចាប់ដើមនិងការពន្យាពេលមិនពិតជាងពីសប្តាហ៍ ការរົບថ្យក្រោយចំនួន3លើកត្រូវបានលុបចោលដោយសារតែអាកាសធាតុមិនល្អនិងបញ្ហាបច្ចេកទេសមិនជាក់លាក់ការបាញ់បង្ហោះនេះបានកើតឡើងពីសប្តាហ៍បន្ទាប់ពីយានអវកាសរបស់ប្រទេសចិនដែលត្រូវបានគេស្គាល់ថាឈិនឡុងឬឌីវិនដ្រាគុនត្រូវបានបាញ់បង្ហោះក្នុងបេសកកម្មលើកទី3ទៅកាន់ដារាវីធ័យចាប់តាំងពីឆ្នាំ2020ដោយបន្ថែមសម្ពាធដល់ការប្រកួតប្រជែងរវាងសហរដ្ឋអាមេរិកនិងចិនដែលកំពុងកើនឡើងនៅក្នុងលំហ មុនទីបច្ចេកូនបានបញ្ជាឱ្យមានលំអិតមួយចំនួនអំពីពិសកកម្ម X37B ដែលធ្វើឡើងដោយកងកម្លាំងអវកាសអាមេរិកក្រោមកម្មវិធីបាញ់បោះលំហុសសន្តិសុខជាតិរបស់យោធាយានដេផ្លាតដោយក្រុមហ៊ុន Boeing ដែលមានទំហំប៉ុនឡានក្រុងទូចនិងស្រដៀងនឹងយានអវកាសຂະຫນາດទូចត្រូវបានសាងសង់ឡើងដើម្បីដាក់ពង្រាយបន្តុកផ្សេងៗនិងធ្វើការពិសោធន៍បច្ចេកវិទ្យាលើការហោះហើរក្នុងលងគូចោរយៈពេលវែង 37B បានហោះហើបបេសកកម្មចំនួន6លើកមុនចាប់តាំងពីឆ្នាំ2010ដែល៥គ្រាប់ដំបូងគេបានដឹកទៅកាន់កុនឡូងដោយគ្រាប់រកែក Atlas V របស់ក្រុមហ៊ុន United Launch Alliance ដែលជាក្រុមហ៊ុនបណ្ដាតុនរួមគ្នារបស់ក្រុមហ៊ុន Boeing និង Lockheed Martin បេសកកម្មកាលពីថ្ងៃប្រហោះបានកត់សម្គាល់ការបាញ់បង្ហោះជាលើកដំបូងនៅលើរកែក Falcon Heavy ដែលមានធមពលខ្លាំងដែលមានសមត្ថភាព ຕົກបន្ទុកធ្ងន់ជាង X37B ទៅកាន់ទីអវកាសដែលអាចចូលទៅក្នុងគន្លងដែលមានចម្ងាយជាង35000គីឡូម៉ែត្រពីលើផែនដីយ៉ាងណាមិញមន្ត្រីបច្ចេកទេសបានបានបញ្ជាក់ថាតើយានអវកាសនេះនឹងហោះហើរក្នុងរយៈចម្ងាយប៉ុណ្ណានោះទេប៉ុន្តែនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីខែមុន គង្តបអវកាសបានអីដូចថាបេសកកម្មទី7នឹងពពន់នឹងការសាក់លបងនៃរបបកង់ឡងថ្មីដោយពិសោធជាមួយនឹងបច្ចេកវិទ្យាការយល់ដឹងអំពីដែនអវកាសនីពេលអនាគតលោកនាយជទីមេត្រីចំពោះព័ត៌មានចុងក្រោយនៅក្នុងកម្មវិធីសម្រាប់នីត្រីនេះគឺរបាយការណ៍ជំរឿនបានបង្ហាញថាឆ្នាំ2023ពិភពលោកមានកํานានមនុស្សជាង75លាននាក់ ការជំរឿនប័នបញ្ញាញថាឆ្នាំ2023ពិភពលោកមានកំណត់មនុស្សជាង75លាននាក់ចំនួនប្រជាជនពិភពលោកបានកើនឡើងចំនួន75លាននាក់សម្រាប់ឆ្នាំ2023នេះហើយនៅថ្ងៃចូលឆ្នាំសកល V នឹងឲ្យចំនួនមនុស្សសរុបនៅលើផែនដីកើនដល់ជាង8000លានអ្នកនេះបើយោងតាមទូលេខដែលបានចេញផ្សាយដោយការិយាល័យជំនឿនសាររដ្ឋអាមេរិកកាលពីថ្ងៃប្រហ័សទី28ខែធ្នូនៅដើមឆ្នាំ2024អត្រាកំណើតចំនួន4.3និងការស្លាប់2អ្នកត្រូវបានគេរំពឹងថាកាត់ឡើងនៅទូទាំងពិភពលោករៀងរាល់1វិនាទីនេះបើយោងតាមទូលេខការិយាល័យជំនឿនអត្រាកំណើនសម្រាប់សាររដ្ឋអាមេរិកនៅឆ្នាំនេះគឺ0.53%ប្រហែល បាក់កណ្ដាលនៃទូលេខទូទាំងពិភពលោកសហរដ្ឋអាមេរិកបានបន្ថែមប្រជាជនចំនួន1.7លាននាក់ដែលធ្វើឲ្យប្រជាពលរដ្ឋសរុបនៅឆ្នាំថ្មីនេះកើនដល់335.8លាននាក់លោក William Free អ្នកប្រជាសាស្រ្តនៅវិយស្ឋាន Brooklyn បាននិយាយថាប្រសិនបើល្បឿនបច្ចុប្បន្ននៅតែបន្តរហូតដល់ចុងទសវត្សនេះ អាចជាទស្សវត្សរ៍ដែលល្លាស់យឺតបំផុតនៃប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកដែលបដល់ទៅនូវអត្រាកំណើនតិចជាង4%នៅក្នុងពេល10ឆ្នាំចាប់ពីឆ្នាំ2020ដល់ឆ្នាំ2030ទស្សវត្សរ៍ដែលមានកំណើនយឺតបំផុតបច្ចុប្បន្នស្ថិតនៅក្នុងលក្ខលទ្ធផលនៃវិបត្តិសេដ្ឋកិច្ចដ៏ខ្លាំងក្លានៅក្នុងទស្សវត្សរ៍ឆ្នាំ1930ដែលមានអត្រាកំណើន7.3% លក់ហ្វ្រីបានលើកឡើងថាជាក៉ាប់ណាស់កំណើនអាចនឹងកើនឡើងបន្តិចនៅពេលដែលយើងចាក់ចេញពីឆ្នាំនៃជំងឺរាតត្បាតប៉ុន្តែវានៅតែពិបាកនៅក្នុងការឈានដល់7.3%នៅដើមឆ្នាំ2024សាររដ្ឋអាមេរិកត្រូវបានគេរំពឹងថានឹងមានកំណើតម្ដងជារៀងរាល់9វិនាទីនិងស្លាប់ម្នាក់រៀងរាល់9.5វិនាទី ទោះជាយ៉ាងណាក៏ដោយអន្តរប្រវេសនិងរៀបរៀងចំនួនប្រជាជនមិនអោយធ្លាក់ចោកាត់ធ្វើចំណាក់ស្រុកអន្តរជាតិសតត្រូវបានគេរំពឹងថានឹងបន្ថែមមនុស្សម្នាទៅចំនួនប្រជាជនអាមេរិករៀងរាល់28ក្បៀស3វិនាទីការរំលំចោលគ្នានេះក្នុងកំណត់ការស្លាប់និងការធ្វើចំណាក់ស្រុកអន្តរជាតិសតនេះនឹងបង្កើនចំនួនប្រជាជនសហរដ្ឋអាមេរិកដោយមនុស្សម្នារៀងរាល់24ក្បៀស2វិនាទី លោកនាងទើបតែបានតាមដានទស្សនានូវព្រឹត្តិការណ៍សំខាន់ៗជាច្រើនដែលអង្គភាពសារព័ត៌មាន SBM News បានតាមដាននឹងដកស្រង់លើកយកមកជម្រាបជូនតាមរយៈកម្មវិធីព្រឹត្តិការណ៍ពិភពលោកជំនี้យ៉ាងណាពេលវេលានៅក្នុងកម្មវិធីក៏គាករុំកិលឈានមកដល់ពេលដែលត្រូវបានកំណត់អធិស្័យរយរលកមោចកងដោយអចេតនាណាមួយក៏សូមជូនពរលោកនាងជាប្រជាប្រិយតែសម្ដានល្អនិងសុខសវត្ថិភាពរាល់ការបាយបោះទាំងទីជិតនិងទីឆ្ងាយកុំភ្លេចចូលរួមក្រុមអ្នកឆ្លបចារចរឲ្យបានគ្រប់ៗគ្នាគណៈវិលនេះវត្តមានខ្ញុំបាទលី រូបជំរងសកការីសូមអរគុណសូមគោរពលា